ូលកាត់យកកណ្ដាប់លេខ188ទំនុកតម្កើងសូមជូនបទចូលកាត់យកកណ្ដាប់លេខ188ទំនុកតម្កើងចូលព្រោះព្រះមកទូលទៅព្រោះពីព្រឹកដល់ពេលយប់ទាំងថ្ងៃត្រង់និងពេលល្ងាចព្រោះនៅចិត្តនៅឆ្ងាយបរាប់ដល់ចម្រូនទុំនោះមិនត្រូវឲ្យយើងឈប់ទើបយើងយកកណ្ដាប់មកដោយចិត្តអស់សប្បាយចូលកាត់យកកណ្ដាប់ប្រមូលមកឲ្យគ្រប់ចូលយើងយកកណ្ដាប់មកដោយចិត្តអស់សប្បាយកុំខ្លាចមេរុំឡើយក៏កុំឲ្យនឿយណាយនោះបានតែបានជូនហើយបានប្រមូលកណ្ដាប់ក្រុមចូលយើងយកកណ្ដាប់មកដោយចិត្តអស់សប្បាយចូលកាត់យកកណ្ដាប់ប្រមូលមកឲ្យក្រុមចូលយើងយកកណ្ដាប់មកដោយចិត្តអស់សប្បាយចូលកាត់យកកណ្ដាប់ប្រមូលមកចូលយើងយកកណ្ដាប់មកដោយចិត្តអស់សប្បាយចូលទៅព្រួងឧទាំយំគឺថ្លែងប្រាប់មនុស្សផងលោកបាទលើតែមួយផុតតែមិនគួររកស្អាតរួចយើងយកកណ្ដាប់ទៅជោគចំរត់ឲ្យព្រះអង្គហើយនាំយកកណ្ដាប់មកដោយចិត្តអស់សប្បាយចូលកាត់យកកណ្ដាប់ប្រមូលមកឲ្យក្រុមយើងយកកណ្ដាប់មកដោយចិត្តអស់សប្បាយចូលកាត់យកកណ្ដាប់ប្រមូលមកឲ្យក្រុមចូលយើងយកកណ្ដាប់មកដោយចិត្តអស់សប្បាយអេបែនយើងជុំមកចំពោះព្រះយើងអរសប្បាយទាំងអស់គ្នាយើងមានដំណរទាំងអស់គ្នាអេបែនអរគុណព្រះអង្គបាទអរគុណព្រះអង្គយើងជួយរកកម្មវិធីយើងដើម្បីនឹងស្វាគមន៍គ្នាហើយដំណឹងផ្សេងផ្សេងផងដែរហើយនេះអរគុណព្រះអង្គដែលមានបងប្អូនយើងជីវិតមានយ៉ាងឧត្តមឧត្តមដែលយើងចូលមកស្វាគមន៍គ្នាហើយយើងមានសេចក្តីអំណរដើម្បីចូលមកចំពោះត្រង់នៅថ្ងៃនេះផងដែរថ្ងៃនេះយើងមានមហោបាហាញ៉ាំទទួលទានបាទអរគុណព្រះអង្គមែនទែនហើយដំណឹងផ្សេងផ្សេងផងដែរហើយយើងនឹងស្វាគមន៍គ្នាដំណឹងផ្សេងផ្សេងយើងចែកពីសេចក្តីសុខសាន្តរបស់ផងយើងជាមួយនឹងកូនព្រះទាំងអស់គ្នាដែលយើងបានមកពីឆ្ងាយចិត្តបាទហើយបងកំអានគាត់មកពីឆ្ងាយបងប្អូនយើងក៏មកពីឆ្ងាយពីចិត្តទាំងអស់គ្នាយើងរួមគ្នាសហការគ្នាយើងមានសេចក្តីអំណរដើម្បីជឿជាកូនរបស់ផងត្រង់ទាំងអស់គ្នាបាទយើងជាមានសេចក្តីអំណរសេចក្តីស្រឡាញ់យើងជាអ្នកបម្រើរបស់ព្រះយេស៊ូវគ្រីស្ទអេមែនអរគុណបងគ្រូមានដំណឹងអីទៅហើយបងប្រុសយើងនេះគាត់នឹងរៀបចំកម្មវិធីហើយលោកគ្រូក៏រៀបចំកម្មវិធីដើម្បីនឹងជំរុញទឹកជំរុញគាត់ផងដែរនឹងគាត់ជាកូនរបស់ផងត្រង់នឹងមានសេចក្តីអំណរផងដែរយើងសប្បាយចិត្តមែនទែនយើងសប្បាយចិត្តមែនទែនបាទយើងទាំងជាកូនព្រះទាំងអស់គ្នាទោះបីយើងនៅឆ្ងាយនឹងចិត្តទាំងណាយើងមានតែសេចក្តីស្រឡាញ់ចូលចំពោះត្រង់ព្រោះថ្ងៃនេះជាថ្ងៃបរិសុទ្ធជាថ្ងៃដែលយើងឈប់សម្រាកសំខាន់យើងចូលមកចំពោះត្រង់អេមែនបាទយើងរួមរងគ្នាទាំងអស់គ្នាហើយយើងនឹងស្វាគមន៍គ្នាក្នុងសេចក្តីស្រឡាញ់អរគុណព្រះអង្គហើយដំណឹងផ្សេងផ្សេងខ្ញុំជូនទៅក្រោយហើយបុរដ្ឋថាចង់ទិញឆ្នាំពេទ្យនៅ Costco រៀបចំខ្លួនហើយទៅតាមរយៈអាចឬក៏ឆ្នាំស្អីស្អីទិញចង់ត្រូវការទិញអីគេទិញទៅដើម្បីខ្ញុំរួមមករៀបចំបាទឆ្នាំបាត់រៀនហ្នឹងដើម្បីយើងយកមករៀបចំមកហើយដើម្បីដល់កំឲ្យដែលដល់ពេលហើយយើងខ្វះមុខខ្វះក្រោយបងប្អូនយើងយកចង់មានដំណោយសម្រាប់យើង
ចែករំលែកនឹងការខ្វះខាតរបស់ក្រុមជំនុំយើងនៅស្រុកខ្មែរដូចជាកមកតៅពីតៅអីនេះយើងជួយដល់ក្នុងសក្តិស្រឡាញ់ការខ្វះខាតអរគុណព្រះអង្គបាទអរគុណព្រះអង្គយើងជួយដល់ស្វាគមន៍ក្នុងសក្តិស្រឡាញ់បាទអរគុណព្រះអង្គបងប្អូនជម្រាបសួរអស់លោកអ្នកបងប្អូនទាំងអស់គ្នាអរគុណដល់ព្រះជាម្ចាស់ដែលចាំថ្ងៃបងសុខរបស់បងហើយក្នុងមួយឆ្នាំយើងមានពេលធ្វើបុណ្យពិធីបងម្ចាស់នឹងតែម្ដងប៉ុន្តែយើងអរគុណព្រះអង្គជារៀងរាល់ថ្ងៃហើយខ្ញុំសូមអរគុណដល់អ្នកបងដែរដែលបាននាំកូនស្រីហើយនឹងចៅមកហើយអ្នកស្រីមិនថាបាននាំបងស្រីអ្នកសក្កមន្តោមកលេងផងដែរអរគុណព្រះអង្គដូច្នេះសូមព្រះជំនាញពរឲ្យយើងអស់គ្រប់គ្រប់គ្នាចាអរគុណអរគុណបងអរគុណបងតើអរគុណព្រះអង្គទៅបីយើងមានគ្នាតិចយ៉ាងណាក៏ដោយយើងនៅមានតែមានសេចក្តីអំណរនិងសេចក្តីស្រឡាញ់ដល់អរគុណព្រះអង្គបាទយើងមានកម្មវិធីជាមួយទឹកនៅថ្ងៃនេះបាទបាទបាទប្រាប់បងប្អូនយើងហើយមីងអរគុណព្រះអង្គហើយយើងចូលរកកម្មវិធីយើងដើម្បីនឹងអានព្រះបន្ទូលទនុបនកាងបាទទនុបនកាងចំពុក100បាទសូមគ្រប់ជើញឃើញណាដើម្បីផ្លែដើម្បីមានសក្តិអំណរសូមគ្រប់ជ័យកំអានបាទកំអានបាទបាទជ័យទីខាងមុខលេខ100បាទបាទបាទ100វត្តកពីប្រចាំប្រចាំចិត្តព្រះបន្ទូប្រចាំចិត្តមនាលបណ្ដាជននៅខែនៃអើយចូលឡើងសំឡេងដោយអំណរថ្វាយព្រះយេហូវ៉ាចូលគោរពប្រតិបត្តិដល់ព្រះយេហូវ៉ាដោយអស់សប្បាយឲ្យចូលមកនៅចំពោះព្រះ
ើងខ្ញុំជារបស់ផងត្រង់យើងខ្ញុំជារាជរបស់ត្រង់ហើយជាផងជាមនៅទីកងវាលរបស់ត្រង់ចូលនាំគ្នាចូលតាមទ្វារត្រង់ដោយគោលពាក្យអព្រះគុណហើយចូលទៅក្នុងទីលានត្រង់ដោយបាត់សរសើរចូលអព្រះគុណដល់ត្រង់ហើយសរសើរព្រះនាមត្រង់ចុះពីព្រោះព្រះយេហូវ៉ាទ្រង់ល្អសេចក្តីសម្រាប់នៃទ្រង់ស្ថិតថេរនៅជានិច្ចហើយសេចក្តីស្មោះត្រង់របស់ទ្រង់ក៏នៅអស់ទាំងបំណងមនុស្សតទៅបាទអរគុណបងអរគុណបងយើងចូលកម្មវិធីដើម្បីនឹងលើកបទនវាយហើយបាទសូមគ្រប់ជ័យបងសាឡនអរមុំបាទសូមគ្រប់ជ័យបាទ